ក៏តែម្ដងបាទយើងឃើញថាអ្នកដែលធ្វើដំណើរពីគេហៅថាផ្លូវទូគោកពីមុនគេហៅផ្លូវទំនប់ទូគោកចង់ឆ្លងមកកាន់មហាវិទ្យាល័យសហព័ន្ធរុស្ស៊ីគឺថាមិនបាច់វងឆ្ងាយដូចមុនទៀតទេកាត់យកតែម្ដងដោយសារថាបង្កកឥឡូវហ្នឹងគឺគឺចាក់ខ្សាច់ពេញហើយគ្មានផ្លូវមានអីហើយអរគុណសង្ខេបខ្លីជូនសម្រាប់បទពិភពនៃការធ្វើចរាចរណ៍សម្រាប់ព្រឹកនេះឥឡូវយើង